ចិនពង្រាយទូកល្បាតជាង200គ្រឿងហ្វីលីពីនចោទថារំលោភចូលដែនទឹករបស់ខ្លួននៅសមុទ្រចិនខាងត្បូងទៀតហើយជាថ្មីម្ដងទៀតហ្វីលីពីនបានរាយការណ៍ថាដែនទឹករបស់ខ្លួននៅសមុទ្រចិនខាងត្បូងកំពុងតែរងការរំលោភបំពានពីសំណាក់ចិនគឺដោយសារតែប្រទេសនេះបានបញ្ជូនទូកដល់ទៅជាង200ឯណោះ CNN នៅថ្ងៃទី21មីនាបានទទួលបានរូបភាពជាច្រើនពីក្រសួងការពារជាតិហ្វីលីពីនដែលផ្ដិតពីសកម្មភាពទូកនេសាទរបស់ចិនបណ្ដាច្រើនកកុកលើផ្ទៃសមុទ្រចិនខាងត្បូងនៅតំបន់ចំនួនថ្មប្រប្រះទឹកមួយក្រសួងការបរទេសហ្វីលីពីនបានពិពណ៌នាថាវត្តមាននេះគឺជាសកម្មភាពបង្កហេតុយ៉ាងច្បាស់ក្រឡែត រដ្ឋាភិបាលហ្វីលីពីនបានលំអិតទៀតថានាវាល្បាតចិននោះគឺមកកាន់តំបន់ថ្មប្រប្រះទឹកវ៉ៃសានដែលហ្វីលីពីនហៅថាជូលៀនហ្វីលីប ហើយស្ថិតនៅភាគបច្ចឹមនៃខេត្តប៉ាឡាវ៉ាន់នៃប្រទេសហ្វីលីពីននាសមុទ្រចិនខាងត្បូងហ្វីលីពីនបានបញ្ជាក់នៅថ្ងៃនេះក៏ពិតមែនក៏ប៉ុន្តែនាវានោះត្រូវបានប្រទេសនេះបញ្ជាក់ថាបានចូលមកកាន់ដែនទឹករបស់ខ្លួននៅថ្ងៃទី7មីនាមកម្លេះលោករដ្ឋមន្ត្រីការពារជាតិឡូរិនសាណាត្រូវបានស្រង់សម្ដីដល់ទីភ្នាក់ងារសារព័ត៌មានហ្វីលីពីននិងស្រង់មកផ្សាយដោយ CNA បន្ត បានឲ្យដឹងថាលោកអំពីពីនេះឲ្យចិនបញ្ឈប់ការលុកលុយនេះជាបន្តហើយដកចេញទូកទាំងនោះដែលបំពេញដែនសមុទ្ររបស់ហ្វីលីពីនរំលោភអធិបតេយ្យភាពរបស់ហ្វីលីពីនថ្មប្រប្រះទឹកនោះត្រូវបានគេសម្គាល់ថាស្ថិតនៅក្នុងប្រជុំកោះស្ប្រាលីដែលអះអាងដោយរដ្ឋាភិបាលទាំងពីរថាជាកម្មសិទ្ធិរបស់ពួកគេចំណែកលោករដ្ឋមន្ត្រីការបរទេសហ្វីលីពីនថូអូដូរ៉ូឡុកស៊ីនថ្លែងថាលោកបានដាក់ការតវ៉ាទៅកាន់រដ្ឋាភិបាលចិនចំពោះរ
ឬបានទេសម្រាប់ចិនវិញគឺអ្នកនាំពាក្យក្រសួងការបរទេសប្រទេសនោះប្រកាសពីថ្ងៃច័ន្ទបានឲ្យដឹងថាទូកចិនបានប្រតិបត្តិជាទៀងទាត់នៅក្នុងតំបន់ដែលចិនហៅថាណាន់សាអ្នកនាំពាក្យដែលមានឈ្មោះថាហ៊ូឈូយីងបានឲ្យដឹងថាអស់ពេលដ៏យូរមកហើយទូកនេសាទចិនតែងតែនៅនេសាទនៅតំបន់នោះក៏ប៉ុន្តែទូកខ្លះវារសាត់ទៅតាមទិសនៃខ្យល់ជារឿងធម្មតារបស់វាទេយើងសង្ឃឹមថាភាគីពាក់ព័ន្ធចេះយល់ពីហេតុផលនេះកងកម្លាំងថ្នាក់ជាតិសម្រាប់ទូកនេសាទហ្វីលីពីនក៏បានបង្ហោះរូបភាពយ៉ាងកក្រើកហើយថាកងកម្លាំងសម្គាល់ថាវាពុំមែនជាទូកនេសាទទេវាជាទូកល្បាតបើទោះបីជាអាកាសធាតុមិនល្អក៏ដោយក្តីលោក Lorenzana បានចាត់ទុកថាបើប្រភេទទូកនោះគឺវាបង្ហាញច្បាស់ថាចិនរំលោភដែនអធិបតេយ្យហ្វីលីពីនហើយថ្មប៉ប្រះទឹកបានស្ថិតនៅផ្នែកមួយនៃប្រជុំកោះស្ប្រាតលីដែលរដ្ឋាភិបាលទាំងពីរសុទ្ធតែអះអាងថាជាតំបន់សេដ្ឋកិច្ចពិសេសរបស់ខ្លួនរៀងៗខ្លួនចិនបានអះអាងថាទីដីជា1,300,000 ការ៉េនៅទូទាំងសមុទ្រចិនខាងត្បូងជារបស់ខ្លួននៅឆ្នាំ2019របាយការណ៍ពីមជ្ឈមណ្ឌលយុទ្ធសាស្ត្រនិងសិក្សាអន្តរជាតិបានដឹងថាតួលេខនៃទូកនេសាទនៅតំបន់សមុទ្រចិនខាងត្បូងត្រូវបានបន្លំប្រើជាជំនួយកងទ័ពហើយទូកនេសាទទាំងនោះចាត់ទុកថាអាចបង្កើនឲ្យមានឱកាសនៃការប៉ះទង្គិចប្រដាប់អាវុធនៅក្នុងតំបន់នេះនៅខណៈចិនមកដល់តំបន់ថ្មប្រប្រះទឹកវ៉ៃសានចិនបានធ្វើសកម្មភាពឯកតោភាគីនៅក្នុងការចងតំបន់ស្ប្រាតលីដោយកោះសបនិមិត្តរបស់ខ្លួនគេមើលឃើញថាមានការតម្រៀបអាវុធមីស៊ីប្រព័ន្ធអាវុធផ្សេងផ្សេងទៀតផ្លូវរត់យន្តហោះចម្បាំងហើយមជ្ឈមណ្ឌលនោះចាត់ទុកថាទូកនេសាទចិនតែងតែប្រើដើម្បីជាការដាក់សម្ពាធហ្វីលីពីននៅតំបន់កោះស្ប្រាតលីតែម្ដងដោយយោងតាមការព្រួយបារម្ភដំឡាភៀបសមុទ្រអាស៊ីអង្គការមួយនេះបានចេញរបាយការណ៍ថាចាប់ពីឆ្នាំ2019ដល់ឆ្នាំ2020ខែមីនាចិនបានរក្សាវត្តមាននាវាល្បាតដែនសមុទ្រជុំវិញប្រជុំកោះស្ប្រាតលីដែលបង្កឲ្យមានភាពតានតឹងជាមួយនឹងហ្វីលីពីនអ្នកជំនាញខាងភូមិសាស្ត្រនយោបាយរបស់សហរដ្ឋអាមេរិកប្រចាំនៅក្នុងប្រទេសអូស្ត្រាលីម្នាក់បានឲ្យដឹងថាទង្វើរបស់ចិននេះគឺជាយុទ្ធសាស្ត្រពង្រឹងអំណាចរបស់ខ្លួននៅក្នុងតំបន់ជាការវាទីយកទឹកដីភាគច្រើននៅសមុទ្រចិនខាងត្បូងអ្នកជំនាញអាមេរិកដដែលនោះបន្តថាចិនបានអះអាងយកដែនទឹកភាគច្រើននៅសមុទ្រចិនខាងត្បូងដោយមិនខ្វល់ទេពីការតវ៉ារបស់ប្រទេសមួយចំនួនដូចមានថាម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនប្រ៊ុយណេវៀតណាមនិងកោះតៃវ៉ាន់ជាដើមប្រទេសនឹងដែនដីខាងលើនោះសុទ្ធតែធ្លាប់បានតវ៉ាអស់ហើយផ្នែកការទូតចំពោះការពង្រឹងឥទ្ធិពលរបស់ចិននៅទីនេះប៉ុន្តែមេដឹកនាំចិនហាក់ដូចជាមិនខ្វាយខ្វល់ចំពោះការតវ៉ាទាំងនោះឡើយដែលនៅតែបន្តយុទ្ធសាស្ត្រវិទានិយមរបស់ខ្លួនដដែលក្រៅតែពីឥទ្ធិពលយោធាការបង្កបង្កើតកោះសបនិមិត្តគឺជាអ្វីដែលត្រូវបានប្រទេសទាំងនោះបញ្ជាក់ថាវាខុសច្បាប់ក៏ប៉ុន្តែវាធ្វើឲ្យចិនពង្រឹងអំណាចរបស់ខ្លួននៅសមុទ្រចិនខាងត្បូងរឹងមាំជាពិសេសទៅទៀតនោះគេមើលឃើញថាកោះសបនិមិត្តភាគច្រើនគឺនៅជិតនឹងកោះហ្វីលីពីនណាស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃសមាជប្រជាជនក្នុងក្រុងប៉េកាំងកាលពីដើមឆ្នាំ2021ក៏បានអនុម័តផងដែរនូវច្បាប់មួយដែលអនុញ្ញាតឲ្យឈ្មោះសមុទ្រទាំងអស់ប្រើគ្រប់មធ្យោបាយទាំងឡាយដើម្បីរារាំងនាវាបរទេសមិនឲ្យចូលដែនទឹករបស់ខ្លួនឲ្យតែចូលគឺអាចប្រើប្រាស់សពាវុធបាញ់កំទេចនាវានោះបានគណៈគេដឹងថានាវាឆ្មាំសមុទ្រចំនួនប្រមាណជា200របស់ចិនបានប្រឈមនឹងនាវាម៉ាឡេស៊ីហ្វីលីពីនវៀតណាមជាប្រចាំប្រទេសទាំងបីនេះមានការប្រជែងទាមទារអធិបតេយ្យគ្នានៅសមុទ្រចិនខាងត្បូងដែលជាសមុទ្រពោពេញដោយធនធានធម្មជាតិ
ដែលលាតសន្ធឹងពីទីក្រុងហុងកុងរហូតដល់ឥណ្ឌូនេស៊ីឯណោះប្រទេសហ្វីលីពីនថ្មីៗនេះបានប្រញាប់ពង្រឹងវត្តមានកងទ័ពជើងទឹករបស់ខ្លួនដើម្បីការពារអ្នកនេសាទហើយក៏ប្រឈមក៏ប៉ុន្តែបានសម្ដែងការព្រួយបារម្ភខ្លាំងចំពោះច្បាប់ថ្មីរបស់ចិនហ្វីលីពីនបានប្រឆាំងនឹងច្បាប់ថ្មីមួយនោះរបស់ចិនដែលអនុញ្ញាតឲ្យឈ្មួញសមុទ្រខ្លួនអាចបាញ់នាវាបរទេសបានដែលហ្វីលីពីនបញ្ជាក់ថានាវារបស់ចិនឯណោះវិ
រងនឹងការគម្រាមកំហែងឧត្តមសេនីយ៍ឯកហ្វីលីពីនម្នាក់ឈ្មោះថាស៊ីលស៊ីរីលីតូសូបេចាណាបានសម្ដែងការព្រួយបារម្ភថាការប្រកាសរបស់ចិនដែលអនុញ្ញាតឲ្យឆ្មាំឆ្នេរសមុទ្របើកការបាញ់ប្រហារបាននោះគឺជារឿងដ៏គួរឲ្យព្រួយបារម្ភបំផុតហើយជាការមិនទទួលខុសត្រូវចំពោះអាយុជីវិតពលរដ្ឋដែលពួកគេមិនមែនទៅទីនោះដើម្បីធ្វើសង្គ្រាមឯណាគឺដើម្បីរកប្រាក់ចិញ្ចឹមជីវិតតែប៉ុណ្ណោះគេសង្កេតឃើញថាក្រៅតែពីហ្វីលីពីនបណ្ដាប្រទេសសម្បត្តិចិនខាងត្បូងគឺនាវាចម្បាំងចិនក៏ត្រូវបានគេដឹងថាបានតម្រង់ក្បាលទៅកាន់សម្បត្តិរបស់ជប៉ុនដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកផងដែរក្រសួងការពារជាតិជប៉ុនចុងក្រោយនេះបានរាយការណ៍ថាចិនបានយកនាវាពិឃាតមីស៊ីណាំងឆាងឆ្លងកាត់សមុទ្រឈូស៊ីម៉ាហើយឆ្លងចូលសមុទ្រជប៉ុនជាលើកដំបូងផងការពង្រាយនាវាពិឃាតរបស់ចិននោះគឺក្រោយតែប៉ុន្មានថ្ងៃប៉ុណ្ណោះដែលលោករដ្ឋមន្ត្រីការពារជាតិអាមេរិកលោកអយអូស្ទីននិងលោករដ្ឋមន្ត្រីការបរទេសចិនអេនតូនីប្លីនខេនបានជួបសមាភិកីជប៉ុននៅក្រុងតូក្យូតែម្ដងសហរដ្ឋអាមេរិកនៅទីនោះបានចាប់ដៃជប៉ុនយ៉ាងរលាក់ហើយបដិញ្ញានៅក្នុងការការពារដែនកូស៊ីនកគុកទៀតតែសម្រាប់អាមេរិកសម្រាប់ហ្វីលីពីនវិញនៅក្នុងកិច្ចការពារជាតិនេះគឺប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីโกឌូតាតេទើបតែបានថ្លែងថ្មីនេះថាលោកចង់ឲ្យសហរដ្ឋអាមេរិកបង់ប្រាក់ដើម្បីរក្សាកតិកាសញ្ញាដែលមានអាយុកាល2ទសវត្សរ៍ផ្នែកសម្របសម្រួលសមយុទ្ធយោធារួមគ្នាហើយជាកិច្ចប្រឹងប្រែងមួយដែលលោកព្យាយាមលុបចោលកាលពីឆ្នាំមុននោះកាលពីឆ្នាំមុននោះលោកឌូតាតេបានព្យាយាមលុបចោលកិច្ចប្រឹងប្រែងកតិកាសញ្ញាឆ្នាំ1998តែក្រោយមកលោកបានរៀបរែកចិត្តវិញនៅពេលដែលចិនមានវត្តមាននៅសមុទ្រចិនខាងត្បូងច្រើនដងពេកដែលធ្វើឲ្យកងយោធាហ្វីលីពីនត្រូវបានគេសម្លឹងឃើញថាសហការជាមួយនឹងសមាភិកីអាមេរិកកាន់តែច្រើនជាងមុនកាលពីឆ្នាំ2016កន្លងទៅចិនបានច្រានចោលនៅសេចក្តីសម្រេចរបស់តុលាការអាជ្ញាកណ្ដាលអន្តរជាតិដែលបានកាត់ក្តីឲ្យហ្វីលីពីនជាអ្នកឈ្នះនៅក្នុងចំនួនដណ្ដើមដែនទឹកនៅសមុទ្រចិនខាងត្បូងនេះមិនត្រឹមតែច្រានចោលសេចក្តីសម្រេចរបស់តុលាការអាជ្ញាកណ្ដាលអន្តរជាតិនោះទេចិនថែមទាំងបានបញ្ជូននាវាចម្បាំងរាប់រយគ្រឿងទៅកាន់តំបន់ដែនទឹកដែលហ្វីលីពីនជាអ្នកឈ្នះក្តីនោះទៀតដែលជាការបង្ហាញអំពីការមិនញញើតច្បាប់អន្តរជាតិសោះយ៉ាងណាកងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលពុំមានពាក់ព័ន្ធអ្វីនឹងចំនួនសមុទ្រចិនខាងត្បូងតែងបើកនាវាចម្បាំងរបស់ខ្លួនឆ្លងកាត់ដែនទឹកដែលមានទំហំ 3.5 លានគីឡូម៉ែត្រការ៉េនេះហើយត្រូវបានគេដឹងថាមកទីនេះគឺដើម្បីព្រមានចិនតែម្ដងប៉ុន្តែទោះជាយ៉ាងណាចិនតែងតែលើកឡើងពីកំណត់ត្រាប្រវត្តិសាស្ត្ររបស់ខ្លួននិងអះអាងថានៅសមុទ្រចិនខាងត្បូងនេះគឺខ្លួនមានកម្មសិទ្ធិរហូតដល់ទៅ 90% ឯណោះការអះអាងរបស់ចិននេះគឺពុំបានធ្វើឲ្យប្រទេសណាមួយដែលមានពាក់ព័ន្ធនឹងចំនួនទទួលយកបានទេពួកគេទាំងអស់ខ្លះស្ងាត់មាត់ក៏ប៉ុន្តែប្រទេសខ្លះទៀតទាមទារឲ្យចិនឈប់រំលោភបំពានច្បាប់សមុទ្រអន្តរជាតិទៅចិនគឺជាប្រទេសដែលមានកងកម្លាំងខ្លាំងបំផុតមួយនៅតំបន់អាស៊ីហើយជាប្រទេសមហាអំណាចកងទ័ពធំទី3នៅក្នុងពិភពលោកចិនបានកសាងកូនកោះជាច្រើននៅតំបន់សមុទ្រចិនខាងត្បូងហើយចិនគឺជាប្រទេសមួយដែលវោហវែងនៅតម្លៃទិន្នផលត្រីនិងធនធានឥទ្ធិពលនៅបាតសមុទ្រចិនខាងត្បូងបានច្រើនជាងគេផងដែរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info